ដប់ដៃនឹង loaded loaded បាទដៅព្រមកដៅព្រមបាទយកម៉ែញ៉ោដេកមិនអានេះដេកមិនយកមិនអើបាទវីដេអូហ្នឹងខ្លះៗដែរបាទលើមិនលើអាចារ្យជាឡៃ